ថ្ងៃមួយមានបរិសវ័យកណ្ដាលម្នាក់បានមើលទៅខាងក្រៅបងអួយឡានក្រុងដែលគាត់កំពុងតែជិះជាមួយនឹងឪពុកចំណាស់របស់គាត់ពេលនោះគាត់ក៏ស្រែកឡើងថាពុកមើលណោះដើមឈើនោះកំពុងតែរត់ថយក្រោយឪពុករបស់គាត់ក៏ញញឹមឡើងតែអ្នកដែលអង្គុយក្បែរនោះសម្លឹងមើលទៅបរិសនោះទាំងអារម្មណ៍រំខានភ្លាមនោះបរិសនោះក៏ស្រែកឡើងម្ដងទៀតថាពុកមើលណោះពពកកំពុងតែរត់តាមយើងពេលនោះអ្នកដែលអង្គុយនៅក្បែរនោះទ្រាំនឹងចរិតកូនក្មេងរបស់គាត់លែងបានក៏និយាយទៅកាន់ឪពុកថាតាឯងល្មមនាំកូនប្រុសតាឯងទៅជួបពេលម្ដងហើយលោកតាក៏ញញឹមឡើងម្ដងទៀតហើយតបទៅគេវិញថាបាទខ្ញុំបាននាំវាទៅហើយហើយពួកយើងក៏ទើបតែនឹងត្រឡប់មកពីមន្ទីរពេទ្យវិញដែរកូនប្រុសរបស់ខ្ញុំបានពិការភ្នែកតាំងពីកំណើតហើយគេទើបតែទទួលបានការបរិច្ចាគភ្នែកនៅក្នុងថ្ងៃនេះមនុស្សយើងគ្រប់គ្នានៅលើលោកនេះតែមានរឿងរ៉ាវរៀងខ្លួនហើយពេលខ្លះរឿងរ៉ាវដែលគេបានជួបប្រទះនៅក្នុងជីវិតរបស់គេអាចជារឿងដែលយើងនឹកស្មានមិនដល់ឡើយដូច្នេះហើយយើងមិនគួរវាយតម្លៃទៅលើអ្នកណាម្នាក់មុននឹងព្យាយាមស្គាល់គេហើយបានច្បាស់លាស់សិននោះទេ